ខ្ញុំលែងនិយាយទៀតហើយព្រោះដោយសារតែសម្ដីដែលខ្ញុំនិយាយគឺវាអត់ប្រយោជន៍ខ្ញុំដឹងថាខ្ញុំវាអត់ប្រយោជន៍ហើយអ្នកមើលហ្នឹងគិតតែខ្លួនឯងមានប្រយោជន៍មែនអ្នកគ្នាក៏អត់ប្រយោជន៍ដែរមែនអ្នកមានប្រយោជន៍ណាអង្គុយមើលវីដេអូអត់ប្រយោជន៍នេះទេអញ្ចឹងពួកយើងសិតតែអ្នកអត់ប្រយោជន៍សង្ឃឹមថានឹងជួយ share នឹងវីដេអូមួយនេះទៅដល់អ្នកមានប្រយោជន៍បានមើលឲ្យពួកគាត់បានឃើញឲ្យពួកគាត់ចូលរួមអត់ប្រយោជន៍ជាមួយនឹងយើងដែរ Yeah, bro. សម្រាប់អញ្ចឹងហ៎តាហ្នឹងហើយ ព្រោះដោយសារតែវីដេអូនេះគឺជាវីដេអូអត់ប្រយោជន៍អញ្ចឹងអ្នកមានប្រយោជន៍បានមើលហើយប្រកាសជាអត់ប្រយោជន៍ដូចជាយើងដែរហើយខ្ញុំពិតជាមានកិត្តិយសខ្លាំងមែនទែនដែលអ្នកមានប្រយោជន៍ទាំងអស់បានចូលរួមអត់ប្រយោជន៍ជាមួយខ្ញុំតែបើបានឃើញអាវីដេអូអត់ប្រយោជន៍នេះហើយកុំភ្លេចជួយ follow page ម្នាក់មួយផងអ្នកនៅក្នុង YouTube កុំភ្លេច subscribe ម្នាក់មួយផងដែរដើម្បីទទួលបានអាវីដេអូអត់ប្រយោជន៍ទាំងអស់ពីខ្ញុំទៅហើយមើលទៅគឺសិតតែអ្នកអត់ប្រយោជន៍ទាំងអស់គ្នាប្រោយអញ្ចឹង team អត់ប្រយោជន៍របស់យើងនឹងគឺយើងនឹងប្រមូលផ្ដុំគ្នាហើយយើងនឹងជោគជ័យពួកយើងនឹងជោគជ័យលើវិថីអត់ប្រយោជន៍អេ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 សិតតែអ្នកអត់ប្រយោជន៍អេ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 អូមួយទៀតគ្នាយើងគាត់ឆ្ងល់ណានៅក្នុង TikTok ណាគាត់ថាជុំបយផុសមួយថ្ងៃដាច់ពីរថ្ងៃបីថ្ងៃដាច់បីថ្ងៃចឹងតាមពិតខ្ញុំមិនមែនផុសម្លងវីដេអូទេមកពីអ្នកគ្នាដឹងតាមការពិតខ្ញុំផុសរាល់ថ្ងៃនៅក្នុង Facebook Page ឬមួយក៏ក្នុង YouTube ណាប៉ុន្តែគ្នាយើងអត់ទៅតាមដានក្នុងហ្នឹងទេហើយអ្នកគ្នាដឹងអា TikTok ហ្នឹងលើពិបាកលេងខ្លាំងមែនតើមក bro វីដេអូផងខ្លួនឯងសោះក៏វាបែរដែរអត់យល់ទេក៏ប៉ុន្តែគ្នាយើងបើសិនជាចង់តាម